មែនទេចែខ្ញុំរៀនឆ្នាំទី1ខ្ញុំរៀនខាងផ្នែកគ្រប់គ្រងមិនមែនរៀនខាងជាងធ្វើទូរស័ព្ទទេ យឹមតែទេអូនណារៀនដល់ឆ្នាំទី1ហើយប៉ុណ្ណឹងមិនចេះធ្វើបើចែមានកូនណាចែមិនឲ្យទៅរៀនទេចែឲ្យឈប់ដាំដលងបាត់នោះរៀនធ្វើអីរៀននាំខាតអស់ទៅលុយនោះ អានឹងខំមិនហេះដែរហ่า ទ្រាំបានទេអញ អឺអាអូនទៅមកពីរៀនមែនហ្នឹងអា បាទចែខ្ញុំទៅមកពីម្សិលមិញហ្នឹង មិនមកផ្ទះលឿនមកចៅណាញអត់បានរៀនទេចា អូខ្ញុំមកផ្ទះពីរថ្ងៃហ្នឹងវាអត់សូវស្រួលខ្លួន អូឈឺឯចាហើយអូនឯងរៀនដល់ណាដល់ណីហើយ អឺចែខ្ញុំទៅរៀនឆ្នាំទី1ហ្នឹងចែ អូរៀនបានខ្ពស់ដែរណកូនគេ អឺខ្ពស់ណាស់ទេចែអឺយីចឹងចែងតាណាវិញចឹង នេះចែមានទៅណាចែយកទូរស័ព្ទមកឲ្យជាងគេធ្វើនៅផ្សារនេះអូន អញ្ចឹងខ្ញុំអត់រំខានទេចែចែងទៅខ្ញុំនៅស្រោចផ្កាដែរចែ អត់ឈប់ឈប់អូននេះមុនដំបងថាយកទូរស័ព្ទទៅឲ្យជាងគេធ្វើនៅផ្សារតែជួបអូនឯងហើយឲ្យអូនឯងមើលឲ្យតិចទៅ អាចែខ្ញុំរៀនបន្តនោះរៀនខាងផ្នែកគ្រប់គ្រងនឹងមានរៀនខាងជាងទូរស័ព្ទណាចែ តែលេអូនណារៀនដល់ឆ្នាំទី1ហើយឲ្យមើលទូរស័ព្ទឲ្យចែតិចមិនចេះមើលអា អឺឥឡូវចេះចែអឺបើខូចតិចតួចអីចាំបើខ្ញុំអាចធ្វើបានខ្ញុំធ្វើតែបើថាដល់ដូចអេក្រង់អីខ្ញុំអត់ចេះទេបាទមានទៅជាង នេះវាមានខូចអីអូនឯងនេះតែវាល្ងឹតនេះអូនឯងឃើញដែរនេះអូអីបានធម្មតាអូនតែវាល្ងឹតនេះអូនឯងជួយមើលឲ្យតិចមក ហឹមចែមានខូចអីណា ហាភ្លឺវិញណា តាលុ អូហេតុតកូនគេអ្នកចេះណហេតុតកូនគេអ្នករៀនបានខ្ពស់ចឹងមែនណា អឺមានណាចែទូរស័ព្ទនឹងវាមានខូចអីណាគ្រាន់តែចែងវាល្ងឹតចែងអត់បានបើកពលឺវាហ្នឹងណា អូចែមិនដឹងអូនអើយចែទៅសិនឯណាអូនណាកុំអីនេះពិបាកយកលុយទៅឲ្យជាងទៀតហើយអូនអើយអរគុណឯណាអូនណា ទូរស័ព្ទបើកពលឺផងអត់ភ្លឺមិនវិញ យីទូរស័ព្ទនេះវាខូចស្អីវាទៀតហើយស្ដាប់មិនលឺសលេងសោះនេះយីពិបាកយកឲ្យអូននោះមើលទៀតទៅខ្ជិលទៅជាងណា និយាយកញ្ចាស់មួយក្បាលឲ្យផ្លែកន្ទួយទៅមនុស្សឈួតហើយមីឈួតនោះយកទៅស៊ុយទាំងមិនដឹងខ្យល់អីទាំងអស់អញ នៅ ឆ្ង ផ្ទះ ល់វា នៅតែឲ្យមានកាយចែ នេះទូរស័ព្ទចែវាអត់លឺសលេងទៀតហើយអូនឯងមើលដឹងវាកាត់ស្អីវាមិញមិញហ្នឹង ចែមើលអង្គអូចាអានេះទូរស័ព្ទនេះវាខូចសលេងវាបាត់ហើយដល់ឲ្យយកឲ្យគេមើលខ្ញុំអត់ចេះធ្វើទេ ដែរទេអូនណារៀនដល់ឆ្នាំទី1ហី មិនមែនទេចែខ្ញុំរៀនឆ្នាំទី1ខ្ញុំរៀនខាងផ្នែកគ្រប់គ្រងមិនមែនរៀនខាងជាងធ្វើទូរស័ព្ទទេ តើគេរៀនដល់នឹងហើយស្អីក៏គេចេះធ្វើដែរអូនអើយ ឆ្ងល់ចែចេះនិយាយចឹងកើតណា បើរៀនចឹងចឹងដែរមិនបាច់រៀនទេអូនអើយឈប់រៀនទៅស្អីប៉ុណ្ណឹងចេះធ្វើអូន ចែហ្នឹងគាត់គិតចឹងវិញណា ពីហើយអូយខាតអីវាឆ្ងល់ហើយពីអាលុតពីអាលុតខំមិនផាយទេហេតុអីផាយទេមិនហាអាអូន បាទបង ផារៀនពេញហ៎អូន ខ្ញុំទៅមកដល់ព្រឹកមិញហ្នឹងបង អូអូនណាឯងជួយមើលថយផងពេញណាថោផងហើយវាអត់ហេះមើល អាហើយមើលម៉ូតូអីទៀតហ៎បងខ្ញុំមិនមែនជាម៉ូតូណា ហើយក្រៃឯណារៀនណាអូន ខ្ញុំរៀនតែបងតែខ្ញុំមិនមែនរៀនខាងជាម៉ូតូណាខ្ញុំរៀនខាងផ្នែកគ្រប់គ្រងតា ពីមិនអាទេអាគេរៀនថលហ្នឹងថាមកធូអូខេគេធ្វើដែរ មែនហ្នឹងបើគេរៀនដល់ប៉ុណ្ណឹងហើយមិនថាម៉ូតូមិនថាទូរស័ព្ទគេចេះធ្វើទាំងអស់ហ្នឹង ផ ទេតើ អូបើជ្រុលជាចឹងហើយវិចតោវិចទូរស័ព្ទឲ្យ Elon Musk មើល Elon Musk ចេះជាងខ្ញុំទៀតខ្ញុំអត់ចេះធ្វើទេ វាមិនដែលទេអូនណារៀនដល់ឆ្នាំទី1ឯងប៉ុណ្ណឹងមិនចេះធ្វើបើចែមានកូនណាចែមិនឲ្យទៅរៀនទេចែឲ្យឈប់ដាំដលងបាត់នោះរៀនធ្វើអីរៀននាំខាតអស់ទៅលុយ អានឹងខំមិនហេះដែរហ่า ទ្រាំបានទេអញ